កន្លែងបោះតង់មួយនេះនៅគៀមពេញខ្លាំងមែនតែនប៉ុន្តែអត់សូវមានអ្នកស្គាល់ទេបើជាប្រទេសភាពស្អាតខ្លាំងមែនតែនហើយជាពិសេសហ่าពេលយប់ឡើងមេឃភ្លៀងជាក់ជាក់ទៅព្រឹកឡើងយើងក្រោកមើលថ្ងៃរះអីយើទៅគឺអែមខ្លាំងមែនតែនហើយថ្ងៃនេះហ่าគឺជំរាបនាំអ្នកគ្នាមកឲ្យស្គាល់កន្លែងបោះតង់មួយមានឈ្មោះថា Chill River ដែលនៅស្រុកទឹកផុសខេត្តកំពង់ឆ្នាំងយើទៅជីពីពេញយើងទៅប្រហែលជាខ្ទង់មួយម៉ោងកន្លះអីដល់ហើយនិយាយប្រទេសភាពនៅនឹងវិញគឺ Chill ខ្លាំងមែនតែនអ្នកអស់គ្នាអាចបោះតង់នៅលើឈើដែលនៅជាប់ក្បែរមាត់ទឹកក៏បានឬមួយក៏យើងចង់នៅលក្ខណៈបឹងកឡូក៏បានដែរបឹងកឡូជាប់មកទឹកគេនេះគឺស្រួលហើយអ្នកគ្នាវា fresh វា chill យើងបានស្ដាប់សម្លេងទឹកហូររបៀបថាអូជីវិតបែបហ្នឹងដឹងថាមានម៉ានដងទេអ្នកគ្នាវាស្រួលបោះតង់ខ្លាំងមែនទេសម្រាប់ទីតាំងរបស់គាត់នេះគឺយើងអាចបោះតង់ខ្លួនឯងក៏បានដែរឬមួយក៏កន្លែងគាត់ក៏គាត់មានជួលតង់ដែរហើយជាពិសេសគឺមានបន្ទប់មានបឹងកឡូសម្រាប់អ្នកដែលគាត់ចង់គេងរបៀបស្រួលស្រួលអីគឺអែមែនទេជាពិសេសកន្លែងគាត់ធូរថ្លៃទេអ្នកគ្នាដូចជាខ្ទង់$15ឡើងទៅឯងសម្រាប់តង់អីចឹងណាហើយជាពិសេសបើសិនជាបឹងកឡូឬក៏កន្លែងគេងអីដូចខ្ទង់តែ20-25ទេយើទៅគឺស្រួលជាពិសេសវាមានតម្លៃសមរម្យហើយយើងបើចាំហត់ដាក់តង់ដាក់អីទៅខ្លួនឯងទេអ្នកនាងជាពិសេសហ្នឹងបើសិនជាថាគេងតង់រីខមិនថាយើងគេងនៅអាមុខជាប់មកទឹកដូចរបស់ខ្ញុំគេងនេះអ្នកនាងនិយាយទៅ location ល្អខ្លាំងមែនតើវាជាប់ទឹកជាប់អីចឹងយើងស្ដាប់សម្លេងទឹកហូរហើយនៅខាងក្រោយហ្នឹងវាមានភ្នំមានអីទៀតអ្នកនាងរបៀបថាយើងចោះលេងទឹកក៏ស្រួលដែរព្រោះថាទឹកវារាក់រាក់អស់យទៅគឺគេងរឹងយល់ផងលេងទឹកស្ដាប់ភ្លេងយទៅអូយអ្នកនាងរីខមិនខ្លាំងខ្លាំងមែនតើកន្លែងគាត់ហ្នឹងរបៀបថាទឹកហូររហូតចឹងវារាក់រាក់អីអ្នកនាងងាយស្រួលក្នុងការលេងហើយយើងអត់សូវខ្លាចឬក៏អត់សូវមានហានិភ័យអីទៀតគេមានម្ហូបមានអីឲ្យសម្រាប់កាហ្វេអីគឺមានទាំងអស់តែម្ដងងាយស្រួលខ្លាំងមែនទែនរបៀបថាខ្ជិលធ្វើម្ហូបអីក៏យើងអាចឲ្យគាត់ធ្វើម្ហូបឲ្យយើងញ៉ាំបានឬមួយក៏កាហ្វេព្រឹកព្រលឹមឡើងអីក៏បានដែរយើទៅកន្លែងគាត់នេះគឺមានម៉ាសេតហ្មងអ្នកអរគ្នាងាយស្រួលខ្លាំងមែនទែនហើយពេលល្ងាចឡើងអាំងសាច់គោជ្រលក់ទឹកម្រេចឬមួយក៏គោឡើងភ្នំអីក៏គាត់មានលក់ដែរអ្នកទាំងអស់គ្នាញ៉ាំគោឡើងភ្នំនៅជាប់ជើងភ្នំអញ្ចឹងទេសភាពស្អាតស្អាតអញ្ចឹងមួយឆ្នាំមានម៉ានដងធ្វើអត់សៅទឹកអីហ្នឹងអ្នកទាំងអស់គ្នាឆ្ងាយម៉ានទេនៅជិតភ្នំពេញយើងនឹងឯងមកដាក់មួយត្រីពីរត្រីអីកាត់ stress ចុងសប្តាហ៍អូយទៅរីកមិននៅកន្លែងគាត់ខ្លាំងមែនទែន